này ở nhung rơi lôi ban ở con nhung nâng vô à lôi ní từ chưa rôm bò để cả ta lôi ní nhung rơi ban nhung sông chliệt đông côn tận đỏ bong bong khang về con to là ní nhung có bong ta nơi tam lơ nơi một đông bưng kinh con muối thôi na từ Lumi Cà phê and Thoi nơi con rìa đầm bẫy tới chui chia cầm lắng chui tiếp ban đại bộ quạt cặp bông tai từ tua chùm nuôi chui tại đó là chôn phía sắc hay nâng bong bong về đặt con tọp chẳng ở trăm tàu mũi nhung ngọt nè số ta hạt ấy ban ở nhung đào tới để xa tìm mũi nhung ọt miền này chí nhung ọt miền mà to miền này chí thì từ chẳng ở nhung đào tới hai tí pí cứ nhung ban hạt ran này hay nhung khan hạt ran vui ấy nhung mò khi này pin nhé này tiếp con là cầm và tay nhung anh chi pass app rồi môi cỏ cái tới bán tay nhung trong đào từ hay khan hạt ran du đái hay trong cầm đào sách đông tích hay nó về đây dương ban tập đó cái này trên nuôi nắng dương aiប្រើកលាំងបានតិចទៀតណាអញ្ចឹងយើងបែកញើទៅយើងបានទាំងសុខភាពល្អយើងបានជួយជាតិដែរឥឡូវដល់មានអេក្រីលេងមានម៉ូតូតាមមិនបានអត់ជិះម៉ូតូទៅពីហងអីជិះម៉ូតូស៊ំអីចឹងហើយនឹងចង់ដើរផងចូលយើងធ្វើអីប្លែកថាយើងពីបបពិសោធន៍យើងដើរទៅខាងប្រានផងយ៉ាងហើយណាមួយយើងមានទឹកចិត្តចង់ជួយគាត់ទៅយើងធ្វើតាមសមាជីវោតាមថាឥឡូវយើងទៅអត់ដឹងច្បាស់ថាគេនៅត្រូវការកម្លាំងទៀតឬមួយក៏គេឈប់ត្រូវការអញ្ចឹងណាអញ្ចឹងយើងទៅចាថាទៅអីទៅម៉ៃទៅសិនណាតែជឿថាយើងគិតថានឹងគេនឹងត្រូវការជំនួយព្រោះសារគិតថាអ្នកជួយអីវ៉ាន់អ្នកជួយជាជំនួយក៏ច្រើនហើយគិតថាអ្នកជួយគិតថាគេត្រូវការជំនួយខាងកម្លាំងក៏ច្រើនដែរអញ្ចឹងយើងគិតវិជ្ជមានថាយើងទៅដល់គេនឹងត្រូវការជំនួយហើយយើងនឹងសុំគេជួយលើកអីវ៉ាន់ហើយបើន័យថាយើងទៅដល់យើងជួយលើកគេយកមកនិយាយថានៅភ្នំពេញណាសិនជាយើងដើរហើយយើងត្រូវឆ្លងផ្លូវបើយើងឈរចាំដល់អស់ម៉ូតូឬក៏អស់ឡានយើងអាចឆ្លងបានទេយើងត្រូវដើរទៅមុខហើយយើងត្រូវ make eye contact មើលទៅលើអ្នកបើកបរដែលឆ្លងកាត់ផ្លូវហ្នឹងពេលដែលយើងមើលទៅពួកគាត់ដែលអ្នកបើកហ្នឹងដល់ពេលដែលគាត់ឃើញយើងណាគាត់ប្រងន់លបឿនហ្នឹងហើយអញ្ចឹងយើងអាចឆ្លងទៅបានតែកុំចេះតែឆ្លងណាយើងពេលយើងឆ្លងយើងត្រូវចេះមើលលបឿនអ្នកដែលគេបើកបរមកដែរបើមិនជាគេលឿនយើងត្រូវបង្អន់យើងត្រូវយើងប្រុងប្រយ័ត្នតិចដែរគីឡូយើងដើរទៅហើយគេកំពុងលឿនគេមើលអត់ឃើញយើងទេអញ្ចឹងអាចនឹងគ្រោះថ្នាក់ឥឡូវយើងនៅក្រោមស្ពានកោះពេជ្រស្ពានគេហៅគេស្ពានភ្លោះតែយើងនឹងទៅដល់កន្លែងLumi Cà phê and Thoiដែរតែយើងដើរអត់ដើរតាមផ្លូវធម្មតាយើងដើរចាស់ដើរតែដើរនៅនេះមានអីអត់សូវមានម៉ូតូមានឡានឆ្លងកាត់អីគេស្ទុយតៃអូសុំលើកមើលបានអត់បងមើលទៅអាយ៉ាអីរួចត្រីបងហើយអូ
នេះគេហៅត្រីគេបង nóត្រីនេះ ត្រីកញ្ចោះហើយអា នោះត្រីកញ្ចោះនោះកូនជីពោ កូនជីពោ ពោ តែមានអារម្មណ៍ដូចត្រីត្រីប្រាហ៎ ត្រីប្រាខ្លួនពេកអត់កតល់ទេអត់នឹងកប៉ោងអញ្ចឹងត្រីពោកតល់ក្បាកំឯង អូ ត្រីប្រាក្បាវាបែកហើយខ្លួនបែកវិញទូយកមិញ ដាក់វិញ ទៅងាប់ហើយ បាទ បើខ្ញុំដាក់ហើយបោះវាទៅមុខទៅអត់ដឹកបោះចេះមែន បោះវាទៅផុតទៅ តែអត់លបើកណៃ អត់ទេ អូខេខ្ញុំបោះ បោះហើយ ចេះមែន ហ្នឹង អូចឹងសោះអរគុណហ្មងតែឥឡូវយើងបន្តដំណើរទៅLumi Cafe and Toy ឥឡូវនេះដល់កោះពេជ្រឯងស្ពានហងនៅក្រោយខ្ញុំមិញទៅឡើងពីខាងក្រោមទន្លេអាស្ទឹងឯងអត់ដឹងខ្ញុំនៅពេញប្រហែលតាំងមកពី2018ឥឡូវ2025 7ឆ្នាំអត់ដែលដើរមកតាមហ្នឹងទេតែមានអារម្មណ៍ថាប្លែកយ៉ាងដែររដងដើរទៅតាមផ្លូវធម្មតាហើយតាមសួនតាមអីចឹងឥឡូវនេះខ្ញុំមកដល់សួនមួយនៅកោះពេជ្រម៉ោងម៉ាន5កន្លះចេញពីបឹងកងអត់ដឹងម៉ោងម៉ានផ្លេចបាត់ហើយប្រហែលជាខ្ទង់ម៉ោង5អីហ្នឹងហើយយើងជិតដល់កោះនរាយឆ្លឹកតិចទៀតឆ្លងស្ពានកោះនរាហើយយើងទៅដល់ឆ្លងពីកោះពេជ្រទៅកោះនរាតាមស្ពានកោះនរាឥឡូវខ្ញុំមកដល់ស្ពានកោះនរាឥឡូវកលឹមរត់ទៅមុនណានោះអាតខ្ញុំមកឡៃជាប់ថតឥឡូវគាត់ដើរទៅមុន Hello អ៊ីអត់រត់អ៊ីថាកុំរត់ទេសភាពលុយកប់នេះខ្ញុំរើលុយបាន1000នៅលើស្ពានកោះនរាហើយវាហោះថារោរើហើយពីម៉ូតូបងទៀតខ្ញុំនឹងយកអាលុយនេះទៅជួយរួមបរិច្ចាគតែលុយនេះខ្ញុំរើសបានតែឥឡូវអត់ដឹងលុយណាគេខ្ញុំនឹងយកលុយនេះទៅជួយរួមបរិច្ចាគនៅកន្លែងកាហ្វេ Lumi and Toy អញ្ចឹងទីទៀតខ្ញុំដល់ហើយឥឡូវនេះម៉ោង5:47នាទីខ្ញុំបានឆ្លងស្ពានកោះនរាឥឡូវខ្ញុំកំពុងតែនៅកោះនរាជាមួយនឹងលុយ1000ហើយគោលដៅរបស់យើងគឺជិតទៅដល់កន្លែង Lumi Cafe and Toy ឯងនេះខ្ញុំកំពុងដើរទៅតាមផ្លូវហើយតែដល់ថាអត់ហ៊ានដើរតាមផ្លូវនេះខាងនេះខ្ញុំដើរខាងនេះហើយដើរខាងនេះទៅពីច្រើនខ្ញុំអត់ទៅហ៊ានកាន់កាមេរ៉ាថតនៅតាមផ្លូវខ្លាចគេឆក់អត់ហើយខ្ញុំដើរមកគៀនខាងនេះទៅស្រួលកាន់ថតអរគ្នាខ្ញុំមកដល់Lumi Cafe ហើយនៅពីក្រោយគេអត់អូអីដល់បានរួមខ្មែរឈ្នះត3-2-1ខ្មែររួមខ្មែរឈ្នះអរគុណណាស់ខាងជួយសម្រាប់អរគុណឥឡូវខ្ញុំបានមិញហ្នឹងបានទៅជួយជាកម្លាំងជួយលើកអីវ៉ាន់នៅកន្លែងគេទទួលជំនួយនៅ Lumi Cafe អញ្ចឹងនៅកន្លែង Lumi Cafe មិញគេតាមមានសិស្សសាលាមានយុវជនច្រើនមែនតើគាត់គឺជួយលើកអីវ៉ាន់អញ្ចឹងពេលដែលអ្នកគាត់អ្នកដែលនៅពេលដែលម្ចាស់ជំនួយគាត់មកដល់គាត់ដឹងមកដល់គឺមានកម្លាំងត្រៀមឲ្យស្រាប់ហ្មងត្រង់ជួរគាត់លើកអ្នកតិចហើយហ្មងមកផ្លេតឥឡូវនេះនៅគល់ស្ពានកោះនរាឥឡូវខ្ញុំដើរទៅវិញហីបន្ទាប់ពីខ្ញុំបានជួយលើកអីវ៉ាន់អ្នកដែលម្ចាស់ជំនួយគាត់យកមកជួយខាងជនបងប្អូនជនភៀសទឹកក៏ដូចជាបងខាងវិរៈកងទ័ពយើងណាស្រមមកវិញមកវីដេអូនេះខ្ញុំសង្ឃឹមថានឹងមានយុវជនខ្មែរយើងយុវជន
កម្ពុជាយើងជាច្រើនបានមិនបានទេកម្ពុជាយុវជនកម្ពុជាយើងនឹងទៅចូលរួមជាច្រើនបើសិនជាមានលទ្ធភាពអាចជួយជាសម្ភារៈអីក៏របស់របរអីផ្សេងឬមួយក៏ម្ហូបអាហារអីផ្សេងជាអង្គជាអីចឹងណាអាចទៅជួយបានគឺរឹតតែល្អមែនទែនហើយពុទ្ធសាសតែបងប្អូនខាងជនភៀសទឹកគាត់កំពុងតែត្រូវការក៏ដូចជាបងខាងវិរៈកងទ័ពពួកយើងគឺត្រូវការទាំងអស់នឹងខ្លាំងមែនទែនវីដេអូនេះក៏ខ្ញុំសូមឆ្លៀតដឹងគុណទៅដល់បងខាងវិរៈកងទ័ពដែលគាត់បានឈរមុខឈរនៅខាងមុខសមរភូមិដើម្បីតស៊ូពុះពៀការពារទឹកដីនៃប្រទេសកម្ពុជាយើងហើយសូមជូនពរដល់បងកងទ័ពជួបតែសំណាងល្អហើយជិះគ្រោះចង្រៃក៏ដូចជាក្របខ្លោងចង្រៃរបស់កងទ័ពឈ្លានពានមកលើប្រទេសកម្ពុជាយើងផងដែរអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះជួបគ្នានៅវីដេអូក្រោយបាយបាយ